បបរមអ្នកដោយសារតែស្រវឹងស្រាជោគជួមបានបើកម៉ូតូរបស់ខ្លួនទៅបុកជាមួយនឹងរថយន្តបណ្ដាលឲ្យរងគ្រោះបាក់ជើងហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 8:30 នាទីយប់ថ្ងៃទី17កញ្ញានៅចំណុចភូមិព្រែករាំងសង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅសមត្ថកិច្ចមូលដ្ឋានបានដឹងថាជនរងគ្រោះមានឈ្មោះងួនប៊ុនថាតភេទប្រុសអាយុ31ឆ្នាំស្នាក់នៅក្នុងភូមិព្រែកសំរោងសង្កាត់តាខ្មៅក្រុងតាខ្មៅមុខរបររថយន្តដុបជិះម៉ូតូម៉ាក C 110ពណ៌ពេញទុំពាក់ស្លាកលេខត41 67ផពោ1សាក់សៃនៅកន្លែងកើតហេតុបានដឹងថាមុនពេលកើតហេតុគេឃើញជនរងគ្រោះជិះម៉ូតូក្នុងស្ថានភាពស្រវឹងជោកហើយក៏រេពេញផ្លូវលុះមកដល់ចំណុចកើតហេតុក៏បានបុកជាមួយរថយន្តម៉ាក Toyota ពណ៌ទឹកដិចបានបញ្ចាស់ទៅគ្នាពេញទំហឹងមកដល់ជនរងគ្រោះបាក់ជើងផ្នែកខាងស្ដាំបន្ទាប់មកតែកង់រថយន្តក៏បន្ថែមល្បឿនបើករត់គេចបាត់ស្រមោទៅបាទក្រោយពេលកើតហេតុជនរងគ្រោះត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យឯភ្នំពេញរៀបអាយម៉ូតូត្រូវប៉ូលីសយកទៅរសាទុកនៅអធិការដ្ឋាននគរបាលក្រុងតាខ្មៅដើម្បីប្រគល់ឲ្យសាច់ញាតិយកទៅជួសជុលប្រើប្រាស់វិញបាទស្រវឹងមានស្រវឹងនេះចង់ផឹកចង់អាស្រាពោះវែកចាអូរ៉េវិញផ្លូវហ្មងបាទរ៉េដូចពោះបាទគេថាផឹកស្រាតិចតិចមានកម្លាំងផឹកស្រាខ្លាំងរ៉េវិញផ្លូវវិញបាទអញ្ចឹងមកថាផឹកអត់មានប្រមាណខ្លួនដែរ